យ៉ាងធ្វើពួតទេចាហើយហើយនាងអត់បានមែនពីបាននាងហ៎ហេតុអីស្អាតស្អាតចាអូមើលមកស្អាតស្អាតទេណានាងស្រលាញ់មនុស្សម្នាក់គ្មានហេតុផលស្រលាញ់មនុស្សម្នាក់ក៏គ្មានលក្ខខណ្ឌស្រលាញ់មនុស្សម្នាក់ពីនោះម្នាក់អាយកាគ្មានអ្នកណាខ្វល់រស់ single គ្មានប្រវត្តិធ្លាប់មានសង្សារប៉ុន្តែនិស័យបណ្ដាលឲ្យឈួរព្រមរើនាំឲ្យយើងស្រលាញ់គ្នាShow me your rank kai kai up your body oi pa chao ai I don't look dee dee ko chai rank kai dan come with my body no hey no tai pe ni chok chom nai pe ka tok ru mong tiet hai yu pe mok thai khluon ai lo chi chan me om traon pe dai on mai pi suon ខ្លួនឲ្យតនសម័យបដូរពីមនុស្សរំទុំទៅជាមនុស្សស្រី